បាទដល់ឃើញតបមួយជើងបាញ់មិញដល់ឃើញជើងលវៃវៃនៅបរាំងដែរបាទតបចូលអញ្ចឹងបាទតែជើងលវៃតបពីក្នុងមកក្រៅណែតបពីក្រៅមកវិញទឹកទី1 round 1បាទការប្រកួត Kickboxing អត់មានភ្លេងអីទេបាទគឺតាមលក្ខណៈចូលមកណាហនុមានជ្រែកពពកបាទម៉ាត់យកម៉ាត់យកពីកីឡាករចិនលីផេងខើបាទតបមកជើងពីលីផេងខើបាទតបមកជើងសងវិញពីហឹមកំរៀងបាទណែលឺលឺមែនតើបាទកាត់តឡាចមិញមិញតបមកជើងពីលីផេងខើបាទណែចរ៉ាត់អីសៃពីលីផេងខើបាទតបមកជើងពីហឹមកំរៀងតបសងពីលីផេងខើតបមកជើងពីលីផេងខើដរេចម្ដាយម៉ាត់ម្ដាយតបកាត់ប្លាចមកវិញពីហឹមកំរៀងតបមកជើងម៉ាត់ម្ដាយសងវិញភ្លាមភ្លាមពីកីឡាករចិនតបមកជើងតបមកជើងនេះបដូរកណ្ដាប់ដៃ1 2 1 2បាទលីផេងខើនេះមិនធម្មតាទេតបកាប់កូនជួយមកអើយ1 2 3 4តបចំកន្លែងឈឺបាត់ហើយ7 8 9 10បាទសូមសំឡេងហោជួនហឹមកំរៀងមួយបាទតបចំកន្លែងឈឺចៅថាបៃកង់លឿនក្នុងថ្នាក់នេះបាទបាទដល់ឃើញតបមួយជើងបាញ់មិញដល់ឃើញជើងលវៃវៃនៅបរាំងដែរបាទតបចូលអញ្ចឹងបាទតែជើងលវៃតបពីក្នុងមកក្រៅណែតបពីក្រៅមកវិញបង្គោលក្រហមកលកោហឹមកំរៀងបងគូឃីវដែលបងគូឃីវបោះបង់ការប្រកួតនៅក្នុងទឹកទី1